ប៉ុន្តែទោះជាយ៉ាងណាក្តីការងារនេះគឺនៅមិនទាន់ចប់នោះទេដោយក្រុមការងាររបស់ក្រសួងនឹងពិនិត្យយកសំណាក់នៅថ្ងៃទី8ខែធ្នូឆ្នាំ2021ខាងមុខនេះដើម្បីឲ្យដំណើរការនៃការរៀបចំទីតាំងថ្មីខាងលើនេះដំណើរការទៅបានបើកគឺរលូនឯកឧត្តមឃុំស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងលោកជំទាវយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលសហការជាមួយនឹងក្រសួងអប់រំយុវជននិងកីឡាការពីរសៀលថ្ងៃទី3ខែធ្នូ2021លោកជំទាវ